តៃវ៉ាន់បានបញ្ជូនយន្តហោះទៅប្រមៀនយន្តហោះយោធាចិនចំនួន29គ្រឿងឲ្យជិញ្ជឆាយពីដែនអាកាសរបស់ខ្លួន។អញ្ញាធិការកោះតៃវ៉ាន់ការិយាល័យអังกฤษបានបញ្ជូនយន្តហោះ ប្រដេញទៅប្រមៀនយន់ហោះយោធាចិនចំនួន29គ្រឿងពីអ្វីដែលរដ្ឋាភិបាលទីក្រុងតៃប៉ិចាត់ទុកថាជាដំបានការពេលដានាការរបស់ខ្លួនតែចិនចាត់ទុកថាស្ថិតក្នុងដែនអធិបតេយ្យភាពរបស់ខ្លួនផងដែរយន់ហោះចម្បាំងចិនរូមៀនយន់ហោះទម្លាក់ក្របបែកដែលបានហោះឆ្លុះទៅខាងត្បូងកោះនឹងចូលក្នុងมหาสមុទ្រប៉ាស៊ីហ្វិកតៃវ៉ាន់ដែលចិនអះអាងថាជាខេតផ្តាច់ខ្លួនមួយរបស់ខ្លួនតែបានត្អូញត្អែតវ៉ាអះជាង2ឆ្នាំមកហើយ អំពីបេសកកម្មដដដដែលនៃយន្តហោះយុធាចិនក្បាយៗខ្លួននិងចរន្តតែហោះចូលដំបន់កំណត់អត្តសញ្ញាណការពីដែនអាកាស ADIZ របស់ខ្លួនជួបនឹងកូនកោះប្រត្រាស់ដែលគ្រប់គ្រងដោយតៃវ៉ាន់បេសកកម្មរបស់กองទัพចិនលើកនេះរួមមានយន្តហោះប្រយុទ្ធចំនួន17គ្រឿងនិងយន្តហោះទម្លាក់គ្រាប់បែក H6 ចំនួន6គ្រឿងប្រមទាំងយន្តហោះសង្រ្គាមអេឡិចត្រនិច យួនហោះប្រមានជាមុនយួនហោះប្រឆាំងនាវាមួយទឹកនិងយួនហោះចាក់ប្រេងក្នុងអាកាសនេះបតាមក្រសួងការបរទេសជាតិរបស់តៃវ៉ាន់បានរាយការណ៍ក្រសួងយោធាតៃវ៉ាន់បានបញ្តតថាយួនហោះខ្លះបានហោះនៅក្នុងតំបន់មួយនៅភាគអេសានកូនកោះប៉ាត្រាស់ទោះជាយ៉ាងណាយួនហោះទម្លាក់គ្រាប់បែកត្រូវបានអមដោយយួនហោះសង្រ្គាមអេលិចត្រូនិកនិងយួនហោះប្រមូលព័ត៌មានពួកវាហោះចូលផ្លូវទឹកប៉ាស៊ីដែលខណ្ឌចែកកោះតៃវ៉ាន់ជាមួយហ្វីលីពីន នឹងចូលទៅក្នុងมหาสมุทร Pacific មុននឹងវល់ទៅកាន់ដែនអាកាសចិនវិញបើតាមក្រសួងយោធាไต้หวันយោធាไต้หวันបានបញ្ជូនကျင်យន្តហោះប្រយុទ្ធដើម្បីប្រមៀនឲ្យយន្តហោះចិនចេញឆ្ងាយហើយបញ្ជាឲ្យប្រព័ន្ធការពីកម្មជ្រួចប្រឆាំងយន្តហោះតាមដានជាប់ជិតនិចវាជាការហោះចូលเกียកកោះไต้หวันក្នុងចំនួនច្រើនបំផុតលើកចុងក្រោយចាប់តាំងពីไต้หวันបានរាយការណ៍អំពីយន្តហោះចិនចំនួន30គ្រឿងហោះចូលក្នុងតំបន់ AD I said កាលពីថ្ងៃទី30ឧសភាចំនួនយន្តហោះយោធាចិនច្រើនបំផុតប្រចាំឆ្នាំដែលបានហោះចូលដំបង់ដែលនេះបានកើតឡើងកាលពីថ្ងៃទី23មករាពាក់ព័ន្ធនឹងយន្តហោះចិន39គ្រឿងខ្ញុំបាទឈិតសំណាងកម្ពុជាសន្តិភាពនំមជួនលោកអ្នកដោយក្រុមហ៊ុន OS3 World Marketing Cambodia សំភ័កសុខភាពឧត្តមភាព Info Mix 3មិនចាក់ មិនលេបមិនវះកាត់ក្រនតាលីបបណូ Kara Pore Pyo Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់